អូនស្រឡាញ់គេព្រោះគេមានលុយហើយបងឯងមានអត់ហើយឯងមានអត់ឯងថាមើលឯងយកមិនសួរឯងតិចមើលម៉េចបងឯងចុកអត់គេមានលុយហ៎បើមានស្នេហាបងឯងអត់លុយហ៎មិនចង់មានទេលុយមកឆេងបងឯងតិចមកបងទៅបើកលុយវ៉ាវប្រសិនហាបងទៅទៅបើកលុយយេមិនហៅបងពិតជាបើកលុយមែនអូនឯងមើលបងពិតជាលុយមែនញ៉ាំញ៉ាំញ៉ាំជាមួយហតដកឡាគីរសជាតិសម្បូរបែបផ្លែឈ្ងុយឆ្ងាញ់មិនបាច់មូលគ្រាន់តែកាច់រួចជាការស្រេច Alo ឡានអូនឯងដល់ណាហើយអូចិត្តមកដល់អីអើប៉ណ្ណឹងបានអីកូនឯងពីណាគុជពេលទៅដល់ភ្នំតាម៉ៅចាំពុកបរៀនពីរបៀបរលុយធ្វើកាយរលុយបានណាកូនណែអូវីដើរលេងចាំដើរលេងរស់ស៊ីចាំរស់ស៊ីកុំឲ្យរបៀបទៅការគេឲ្យមុនបើចេះកូនអត់ទៅវត្តកំប៉ុងអត់ចេះខ្មាស់គេអាពេហើយធ្វើតាមមកកុំធ្វើតាមឯងអាគេបរៀនក៏ចេះរស់ស៊ីឯងមហាមខាត់ដូចយ៉ាប់អូឯងដល់ហាលក់ឡានមកឯងម៉មឡៅពូឡាមព្រមតាមព្រមតាមអើអាចជួយមានឯតលេងភ្នំត្មោដែរចុះហ្នឹងហើយហើយម៉េចខ្ញុំទៅលេតបានលេងបានតែពួកឯងហើយជួយមិនថាស្អីឯងគ្រាន់តែសួរតើអេសួរសួររឿងធ្វើឲ្យភ្នំពួកឯងហើយអឺវាសួរបួលតាហើយឆ្លើយដល់វាអាចឹងអ្វីញ៉េចង់កានជើងមែនពីចង់ធ្វើស៊ី1ម៉េចស៊ីន2មែនអូស៊ីន2មកវិញចុះហេមិនឆ្លើយតែគាត់ចឹងគាត់សួរឯងធំធៅតាពូផ្លោក៏សួរធំធៅឯងតែបកគកសួរចេញមករវាយគ្នាមកអឺអាយរវាយស្អីអាយគឺឲ្យឆ្លើយបើគេបិទតំដងអាយជិះប្រាប់ហែកទៅអាម៉េចប្រឹងឡើងខ្សែកមកចង់វាយខ្ញុំម្លោមែនអាពេលទីនឹងខ្លួនកូនក៏ចង់ធ្វើស៊ីអោហើយឈប់និយាយចូលវាអានេះផៃជាមួមកហៅបាយដល់ហើយពូតោះវ៉ាវវ៉ាវអូយតោះទៅមើលកន្លែងសួនសត្វមកភ្នំត្មោគោម្ដងយ៉ាងតែមួយគត់គឺចង់មើលសត្វនាគភ្នំត្មោណាមានសត្វនាគពូមានសត្វព្រៃគេអភិរក្សហើយមាននាគមកបណ្ណាជន់មានអើយសម័យនេះទៅហើយណាគេថានេះតើមើលតាលបងវត្តសិននេះអឺអាយសួរទៅអីដូចសួរបាតតែកដោក្នុងឡាននោះម៉េចសັບគ្នានឹងចង់វាយខ្ញុំមែនស្មារតីខ្ញុំខ្លាចអីតោះម៉ែវាតើមើលសัตว์តើមើលសត្វក្តាន់ទៅកានកោវាយ៉ាប់អូឯងមកហ៎និយាយចេញមករអរឿងគេមកតើកូនអ៊ុយម៉ែអ៊ុយមាន់ធំម៉ែអាពេអានេះមិនហៅថាមាន់ទេកូនគេហៅថាទាកប៉ាអូស្ត្រាលីអូចំណាហ្នឹងអត់ស្គាល់អានេះហៅសត្វអូទ្រីកប៉ាអូស្ត្រាលីអូទ្រីកប៉ាអូស្ត្រាលីអូទ្រីកប៉ាអូស្ត្រាលីថាអូទ្រីមែនទេជាប់មានអានេះហៅថាសត្វអូទ្រីទៀតណាគេសួរវែងតើទៅមើលខ្លាមើលតោណាទៅតែទៅមុខទៀតអឺអាយប្រាប់ថាកបោយាយមួយវាតោះទៅមុខទៀតសត្វនោះទៅបោចរើតហឹម
សួយម៉ែវាយើងមកចំអាយសួយចំពីមីកភ្លៀងសัตว์វារត់ចូលជ្រោកអស់លីងណាអាពេឥឡូវយើងដូរពីសួយមករលុយវិញម្ដងតោះចាំធ្វើតាមពុកអាម៉េចអែផងធ្វើម៉េចខ្ញុំបរៀនគោរលុយតើកូនតោះទៅតាមពុកអូម៉ែវាខ្ញុំមានវិធីសាស្ត្រមួយរលុយបានមកពូចឯងតែងឆាត់តែមួយមកឯងដូចចាប់អស់ឲ្យដល់នេះមកដល់លីក៏មករស៊ីនេះឆាប់ទៅតែងមកមនុស្សខួរក្បាលកំពុងប៊ីសនីតុងបីរៀងខាន់រលុយឡើយដូចចាប់អស់ឯងដល់ហ่านេះចាំធ្វើតាមអូពេលតែគេផ្ដាល់រត់ទៅសួរភ្លាមសួរស្ដីបងបងត្រូវការមើលសัตว์ទេបើបងចង់មើលសัตว์ខ្ញុំនឹងជូនបងមើលជុំវិញភ្នំតាមៅសัตว์អីក៏មានដែរមានទាំងពីតខ្លាដំរីរមាំងជ្រូកព្រៃយីតមានទាំងអស់ហើយត្រង់ខ្លាណៅថាចិត្តនាំទៅចិត្តតែឃើញឲ្យចាំគេឲ្យលុយចុះខ្ញុំអើហើយវានឹងពីនឹងពីណារោភ្នៀវបានច្រើនជាងគេបានលុយច្រើនជាងគេនេះឯងឆាត់អោលោកតាអើយសុំភ្លៀងឲ្យខ្លាំងមកនេះឯងជំឿពេលមេឃភ្លៀងមកវាមកដកទឹកហើយឯងទៅរើសវត្តដបមកយើងឆក់លក់មកដល់500វាមិនលុយអាម៉េចឃើញឯអាប៉េឃើញពុកឆ្លាតឯអាប៉េឯកថាអូឯងម៉េចអាចុយកថាម៉េចអអញថាដូចស្គួតអាដូចនេះអូមេឃភ្លៀងកាខ្លាំងអាចន់មានកានចំណេញហើយជួយឯងឈរដល់ណាទៀតមករើសវត្តដបមកអាប៉េអាគុចទៅទៅចាប់ភ្ញៀវជប់សិនអូនចាប់បានស្រេចអូនឯងក្បត់បងទៅដើរលេងមួយអាត្តិតហ្នឹងមែនជិះយកមើលទៅໃຫយបបទាំងស្វាលោអូនស្រាញ់គេព្រោះគេមានលុយហើយបងឯងមានអត់ហើយឯងមានអត់ឯងថាមើលឯងយកមសួរឯងតិចមើលម៉េចបងឯងចុកអត់គេមានលុយហ៎បើមានស្នេហាបងឯងអត់លុយហ៎មិនចង់មាននេះលុយមកឆេងមួយតិចមកបងទៅបើកលុយវ៉ាវប្រសិនហាបងទៅបើកលុយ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 អូលុយច្រើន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 មែនជេមែនហើយបងពិតជាបើកលុយមែនអូនឯងមើលបងពិតជាលុយមែនតែនធ្វើឲ្យមិត្តភក្តិក៏មើលមកឲ្យច្នៃព្រោះមានស្រីស្អាតឆោក្បែរគឺអូនឯងទឹកលុយទៅឡាប់ឡាប់ទឹកចាំចូលបើថាបងកុំខ្វល់មួយមនុស្សយកច្បាស់ខ្ញុំឆ្លើយចេះរាប់ធីចឹងកើតនេះអាយ៉ាគេដឹងគេជេរងាប់ឯងនោះឈាមឯងចាំទៅរាប់លុយដាក់កាបូបឃើញឯង500ទៀតនេះអមោះដូចជ្រុលពេលឯងមកមកឈរធន់ទៅភ្លៀននេះមកឲ្យខ្ញុំដើរលក់បើឯងមិនហ៊ានលក់សៃក្បត់សៃមើលខែតលុយអាអូនយំរឿងអ្វីហ្នឹងសៃក្បត់ពូអ៊ីហើយស្រីណាមកក្បត់អាអូនឯងហ្នឹងស្រីចង្រៃមនុស្សអាអូនឯងល្អហើយស្អាតហើយសង្ហាទៀតប៉ិតមែនពូសៃសេងហើយណាអូនសេងចឹងផ្លេចចោលចុះហើយនេះជួយតែងទឹកពូមកដបហូបហ្នឹងយំយួរហែអស់ទឹកភ្នែកហើយអពុអានេះទឹកអីគេពូក្លែម
ឃ្លៀមឯពូឃ្លៀមឯទឹកសុទ្ធតែអូនភ័យពូលក់តែម្ដង500ចាំងពូទៅសិនណាណាតឹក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 ភ្លៀងសុទ្ធបាទតម្រៃនេះគឺឈ្មោះឡាគីជាតម្រៃដែលពិសេសបំផុតបានថាពិសេសនាងខ្លាដែរចេះរួមចេះលេងបាល់ទាត់ចេះយើងបោះឈើឲ្យចាប់និងជាពិសេសមួយទៀតត្រង់ថាចេះគូររូបទៀតបាទហើយតម្រៃនេះគឺជាតម្រៃដែលកំព្រៀងម្ដាយតាំងពីវាអាយុបានប្រហែលជា6ខែគឺជាតម្រៃព្រៃសុទ្ធតែម្ដងគេបាញ់ម្ដាយវាឲ្យស្លាប់ដើម្បីចាប់កូនគោលបំណងយកទៅលក់ហើយដោយដំណឹងនេះខាងលឺដល់ខាងរដ្ឋបាលព្រៃឈើសហការជាមួយក្រសួងមានសមត្ថកិច្ចបានត្រឹមអស់ពីឈ្មោះហើយយកមកដាក់នៅទីនេះនៅពេលនោះគឺការថែទាំខ្ញុំថែទាំវាហើយមានការមានន័យថាថែទាំវាវាស្លាញ់យើងដូចជានឹងឪពុករបស់វាអញ្ចឹងវាអត់បាត់ខ្ញុំរបស់នេះតែនិយមពិតជាអស្ចារ្យមែនបើអញ្ចឹងសូមលោកពូជួយបង្ហាញតិចមកបាទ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 អូខេខ្ញុំនឹងរៀបចំបង្ហាញជូនជាដំបូងនេះខ្ញុំឲ្យវាគ្រប់និងសំពះបាទគ្រប់ឡាគីគ្រប់នេះគ្រប់មានន័យថាវាលើកជើងមុខជើងក្រោយប្រមាណដល់ក្បាលសងខាងបាទជើងសងខាងមុខក្រោយលើកប្រមាណដល់ក្បាលហើយដល់ពេលសំពះសំពះសំពះអានេះមិនមែនសំពះទេសំពះសំពះនេះសំពះសំពះបន្ទន់ជើងក្រោយលើកជើងមុខបន្ថែមលើកប្រមាណដល់ក្បាលហើយបន្តទៀតខ្ញុំឲ្យដោះមួកណាទីដោះមួកដោះមួកដោះមួកបន្តទៀតខ្ញុំឲ្យវាគាត់បានហើយទៅហើយក្រោយលោកជីហើយបើជីមកអូខេតើបាទតប់តប់ប៊ុំតទៀតមួយទៀតមកណែអាតប់តប់ប៊ុំបាទនៅមានចេះច្រើនទៀតក៏ប៉ុន្តែដោយសារនៅកន្លែងបង្ហាញយើងមានសម្ភារៈគ្រប់គ្រាន់នៅកន្លែងនេះគ្រាន់តែបង្ហាញបងប្អូនទាំងពីរអ្នកឲ្យបានស្គាល់ឲ្យបានឃើញខ្លះខ្លះថាវាចេះអីខ្លះបាទវ៉ាវអស្ចារ្យមែនអូនអូនអីចែកហតដកឡាគីនេះហតដកឡាគីឬជាសាច់អាំងហើយនេះហតដកឡាគីឬជាមីហិលហើយនេះហតដកឡាគីឬជាពោតអាំងចុំអានេះបកមិនហ៎នេះគេបកក្រហមនេះហើយបានគេកាច់រសជាតិសាច់អាំងឆ្ងាញ់មែនរសជាតិមីហិលក៏ឆ្ងាញ់ដែរអាពេរសជាតិពោតអាំងក៏ឆ្ងាញ់ដែរហ្នឹងហើយអូនហតដកឡាគីញ៉ាំធម្មតាក៏បានអាំងជាលក្ខណៈ BBQ ក៏បានឬក៏ដាក់ជាមួយសាំងវិចក៏បានដែរអរគុណណាអ៊ីតោះអញយកឲ្យម៉ែហូបដែរឆ្ងាញ់ណាតោះអាយតវ៉ាមួយនឹងអញវាលូទឹកភ្លៀងអញផឹកតោះបាត់មីអូអាយសងអាអ្នកធន់ទឹកភ្លៀងប្រពន្ធវាហ្មងអីអាងប់
ថ្លងទឹកភ្លៀងយកលក់មកអញផឹកលក់មកល្ងាចបាន 20,000 ហួចហួយឡានទៅហៅកូនមកផ្ទះឡានពុំចាំអីទៅចាក់លុយចោលធូបបាន 5,000 ទៀតមកឆាតនឹងឥឡូវមកដល់លេឯងមកឈរត្រង់ទឹកមិនបានដល់លេស្អីផងហើយចុះទៅឲ្យនាំគ្នាវាធ្វើកាយនោះបានលុយអត់ទេថោកទៀតថោកទៀតពួកឯងពីណាដែរប្រពន្ធត្រង់ទឹកភ្លៀងលក់គេផឹកអាម៉េចសមមកអត់អាអូនដាក់ទៀតបានណាអូនពូមែនកុំមកដល់វាយភ្លៀងអាណាគេទាន់